បាទសូមជម្រាបសួរបងប្អូនដែលកំពុងទស្សនាវីដេអូនៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមលើកយកនៅរឿងអបិយជំនឿក៏ប៉ុន្តែគឺជាអបិយជំនឿបរមបរានរបស់ជនជាតិជប៉ុនដែលមានបន្តរហូតមកទល់នឹងពេលសប្ដាហ៍ថ្ងៃនេះទន្ទឹមគ្នានឹងយើងធ្វើការសិក្សាស្រាវជ្រាវអំពីអបិយជំនឿរបស់ជនជាតិខ្មែរយើងក៏ត្រូវតែដឹងអំពីអបិយជំនឿរបស់ជនជាតិបរទេសផងដែរថាតើអបិយជំនឿរបស់ពួកគេមានលក្ខណៈប្រហាក់ប្រហែលឬក៏ដូចនឹងអបិយជំនឿរបស់ខ្មែរយើងដែរឬទេហើយលើសុំកុំឲ្យខាត់ពេលយូរអញ្ជើញបងប្អូនទៅទស្សនាអំពីអបិយជំនឿរបស់ជនជាតិជប៉ុននៅប្រទេសជប៉ុនប្រជាជនដែលជឿលើអបិយជំនឿផ្សេងៗតែងតែជៀសវាងធ្វើនៅអំពើផ្សេងៗដែលពួកគេគិតថាវានាំមកនូវគ្រោះថ្នាក់ដល់ពួកគេហើយខាងក្រោមនេះគឺជាឧទាហរណ៍ខ្លះៗដែលប្រជាជនជប៉ុននៅតែចងចាំទុកនៅក្នុងចិត្តទី1ដោតចង្កឹះនៅក្នុងបាយប្រជាជនទូទៅមិនដោតចង្កឹះទៅក្នុងម្ហូបឡើយជាពិសេសគឺបាយសតែម្ដងពីព្រោះថាគេនិយមដោតចង្កឹះទៅក្នុងបាយនៅក្នុងពិធីបុណ្យសពតែប៉ុណ្ណោះចំណុចមួយទៀតគឺផ្ទេម្ហូបឲ្យគ្នាដោយប្រើចង្កឹះហុចនិងទទួលគេមិនប្រើចង្កឹះឲ្យម្ហូបនឹងទទួលម្ហូបពីគ្នាទៅវិញទៅមកឡើយពីព្រោះថាគេអាចប្រើការចាប់ទេឲ្យគ្នានេះតែនៅក្នុងការចាប់ទេឆ្អឹងពេលដែលបូជាសពតែប៉ុណ្ណោះចំណុចទី3នេះគឺការដេកដាក់ក្បាលទៅទិសខាងជើងមិនត្រូវដេកដាក់ក្បាលទៅទិសខាងជើងនោះទេពីព្រោះជនជាតិជប៉ុនជឿថាទិសខាងជើងគឺជាទិសសម្រាប់ដាក់សាកសពតែប៉ុណ្ណោះចំណុចមួយទៀតគឺឡានដឹកសពនៅពេលដែលមានឡានដឹកសពបើកឆ្លងកាត់គេតែងតែលាក់ម្រាមដៃមេរបស់ពួកគេអានេះគឺជាជំនឿមួយរបស់ជនជាតិជប៉ុនដែលមានលក្ខណៈប្លែកនៅពេលដែលគេឃើញឡានដឹកសពបើកបកាត់បាទគេតែងតែលាក់ម្រាមដៃមេរបស់ពួកគេចំណុចមួយទៀតនោះគឺលេខ4លេខ4ត្រូវបានចាត់ទុកថាជាភាពមិនរីចម្រើននិងចង្រៃហើយពួកគេក៏មិនដែរខ្ចប់កាដូឬអំណោយជា4ផ្នែកដែរបើយ៉ាងទៀតនៅតាមសន្តាគារនិងមន្ទីរពេទ្យខ្លះគេមិនប្រើលេខ4នោះឡើយបាទដូច្នេះនៅពេលដែលបងប្អូនមិនឃើញបន្ទប់លេខ4បងប្អូនក៏មានការចម្លែកចិត្តអីពីព្រោះជនជាតិជប៉ុនគេប្រកាន់លេខ4គេអាចមិនដាក់បន្ទប់លេខ4ទេនៅតាមសន្តាគារនិងមន្ទីរពេទ្យខ្លះបាទចំណុចមួយទៀតដែលជាអបិយជំនឿរបស់ជនជាតិជប៉ុននោះគឺដេកក្រាបបន្ទាប់ពីទទួលទានអាហាររួចបើដេកក្រាបភ្លាមៗបន្ទាប់ពីទទួលទានអាហាររួចនោះនឹងក្លាយទៅជាសត្វគោនេះគឺជាជំនឿរបស់ជនជាតិជប៉ុនដែលជនជាតិខ្មែរយើងគិតថាហូបបាយហើយដេកនឹងក្លាយទៅជាសត្វក្រពើបាទអបិយជំនឿមួយទៀតគឺការកាត់ក្រចកនៅពេលយប់គេមានជំនឿថានៅពេលដែលកាត់ក្រចកនៅពេលយប់គេនឹងមិនបាននៅក្បែរឬក៏ទៅតន់ដង្ហើមរបស់ពុកម្ដាយគេនៅពេលដែលពួកគាត់រៀបនឹងទទួលមរណភាពឡើយអបិយជំនឿមួយចំណុចទៀតគឺហួចនៅពេលយប់បើហួចនៅពេលយប់នោះនឹងមានសត្វពស់មកតាមជាមិនខានហើយអបិយជំនឿជាចុងក្រោយនោះគឺឆ្មាពោខ្មៅបើនៅសុកសុកមានឆ្មាពោខ្មៅដើរឆ្លងកាត់នោះអ្នកប្រកាសជាមានសំណាងអាក្រក់ជាមិនខានបាទចំណុចនៅខាងលើនេះគឺជាអបិយជំនឿមួយចំនួនរបស់ជនជាតិជប៉ុនដែលគេតែងតែយកចិត្តទុកដាក់ខ្លាំងណាស់ដោយយើងបានដឹងហើយថាជនជាតិជប៉ុនគឺជាជនជាតិដែលប្រឹងប្រែងធ្វើការងារនិងមានភាពឆ្លាតវៃខ្លាំងណាស់តែពួកគេនៅតែប្រកាន់ខ្ជាប់នូវអបិយជំនឿផ្សេងៗទាំងអស់នេះបាទខ្ញុំបាទសូមបញ្ចប់អត្ថបទដែលនិយាយអំពីអបិយជំនឿរបស់ជនជាតិជប៉ុនតែប៉ុណ្ណេះហើយយើង
និងទៅតាមដានមើលអពីជំនឿផ្សេងផ្សេងទៀតរបស់ជនជាតិខ្មែរក៏ដូចជាជនជាតិមួយចំនួននៅក្នុងពិភពលោកផងដែរសូមអរគុណចំពោះការទស្សនាសូមអរគុណសូមជម្រាបលា